នឹងលើកយកនៅមៀងគលទី29ដែលព្រះសមាស័មពុទ្ធព្រះអង្គទ្រង់លើកឡើងថាការឃើញនៅសាមណៈជាមៀងគលដ៏អត្តមនឹងឲ្យសាមណៈនឹងប្រែតែមិនថាជាអ្នកស្ងប់លំងប់ឬកថាជាអ្នកប្រសជាតនៅពីបាបផ្សេងៗនឹងដែលអ្នកបុះនៅក្នុងពុទ្ធសាសនាគេថាសាមណៈអ្នកស្ងប់លំងប់ដូច្នេះបងប្អូនក៏រីជាពុទ្ធបរិស័ទយើងដែល បានឃើញនៅសាមណៈនែឯងប៉ប្រិតទៅជាមិងអង្គុលហើយការឃើញហ្នឹងយ៉ាងម៉េចឃើញដោយចាក់ខោគឺការឃើញដោយភ្នែកអញ្ចឹងទៅឃើញដោយឃើញសាមណៈឃើញអ្នកបួសនៅក្នុងពុទ្ធសាសនានិមົນតាមផ្លូវឬក៏លោកសំដែងធោអីវាបានជាប្រយោជន៍ច្រើនហើយមួយទៀតគឺឃើញដោយការហៅថាការត្រិះរិះពិចារណាទៅលើគុណទៅលើការតង្វើរបស់សាមណៈហើយមួយទៀតគឺការឃើញដោយបញ្ញា បញ្ញានេះសំខាន់ណាស់ព្រោះការឃើញអីផ្សេងផ្សេងវាជារឿងមួយដែលប្រព្រឹត្តទៅជាអកុសលក៏បានដែរប៉ុន្តែអ្នកមានដែលឃើញនូវបញ្ញានឹងគឺការរលឹកទៅដល់គុណទៅដល់សេចក្តីល្អរបស់សមណៈនឹងដូចជាវគ្គលិកអីហ្នឹងឃើញព្រះសម្មាសម្ពុទ្ធណាណានឹងការឃើញរੂកឃើញអីប៉ណ្ណឹងជាប់ជំពាក់តែការឃើញបែបនេះมันតន់ចាត់ចូលជាមៀងកុលដែរតែព្រះសម្មាសម្ពុទ្ធបងថាអ្នកគុំជាប់ជំពាក់នៅរੂកអីប្រុសរੂកនេះឯងគឺជា របស់มันស្អាតណានឹងអាយជោហារណັງហ្នឹងគឺថាវាជារបស់มันស្អាតទេជារបស់ទូលីព្រះអង្គឲ្យកសែងទៅពិចារណាដែរពិចារណាទៅបានសម្រាច់ធោទៅมันបានជាប់ជិពៈក្នុងរੂកមុនស្រឡាញ់របស់សមាសាមពុទ្ធអង្គុយតែសម្លឹងមើលហ្នឹងនឹងដល់សាយរសាការជាប់ជិពៈឃើញនៅរੂកនឹងប៉ុន្តែដល់ពេលបានពិចារណាអំពីធោទៅបានសម្រាច់នេះគឺការជູບនៅសាមណៈជູບព្រះសមាសាមពុទ្ធិញៈបុះណាហើយមួយទៀតដូចជានឹងអង្គុលីមិនឹងដែល តាមកັບសំឡាប់មនុស្សនិងសំឡាប់ចៅជាច្រើនហ្នឹងហើយអ្នកណាក៏ខ្លាចដែរហ្នឹងហ្នឹងដើម្បីយកកំរងដៃហ្នឹងគឺ1000ណែហ្នឹងដើម្បីយកមកតម្រូវចិត្តរបស់គ្រូហ្នឹងដល់កັບកັບសំឡាប់ទៅណោះសอลខ្វះមรียมដៃមួយគឺនៅសอลម្ដាយណែដេញកັບម្ដាយអស់ពីកំម្ដាយឃើញព្រះសមាធមពុទ្ធព្រះអង្គត្រង់មកជួយហ្នឹងក៏ព្រះសមាធមពុទ្ធព្រះអង្គត្រង់យាងទៅខាងមុខហើយ នឹងស្រាប់តែអង្គលីមានថាឈប់សិនឈប់សិនតាមកាប់ប្រពុតទៀតតែព្រះសមាសាមពុទ្ធប្រងទ្រង់លើកឡើងថាតថាគតឈប់យូរឯតានឹងដល់ពេលនោះគេថាឈប់ហ្មិចនៅតែយាងអញ្ចឹងនៅតែទៅមុខអញ្ចឹងមិនមែនឈប់ទេតថាខុតឈប់នៅពេលនេះគឺឈប់ធ្វើនៅអង្ប្របាបយូរហើយអញ្ចឹងបានភ្នាក់ខ្លួនប្រត់ចាប់ដើមកវាត់ចោលនៅលំពេងបោះចោលទៅហើយថ្វាយអង្គមសុំព្រះសមាសាមពុទ្ធជាទីពឹងជាសារណៈតែម្ដងទៅនឹងលះបងនៅអង្ប្របាប អីឡេភ្ញាក់ខ្លួនប៉ុណ្ណឹងអញ្ចឹងការឃើញហ្នឹងវាពេលជាប្រយោជន៍ចឹងលើយើងឃើញជួបសាមណៈឃើញលោកពុទ្ធសោតឃើញអីចឹងយើងចេះថ្វាយង្គមសូត្រធម៌សូអីវាជាប្រយោជន៍សម្រាប់យើងតែម្ដងបើប្រិតទៅជាមង្គលតែម្ដងអញ្ចឹងការឃើញហ្នឹងមិនមែនជាអបមង្គលដូច្នេះការឃើញនៅសាមណៈឃើញអ្នកបុស្សហ្នឹងគឺជាលៀបមួយដល់អរ្តមផងដែរហើយក៏ជាមង្គលតែម្ដងដូច្នេះយើងទាំងអោកគ្នាឃើញប្រសងឃើញអីក៏គោរពបីគោរពថ្វាយបង្គំចេះសូត្រធម៌សូណោមអីហ្នឹងប្រយោជន៍ បានមានកុលតែម្ដងអញ្ចឹងសូមពត់បូសក្ការៈពីបងប្អូនចាស់ថ្លាអនុមោទនី